នេះគឺជាគម្រោងផ្ទះនៅផ្ទះព្រៃនេះជាកន្លែងដែលសិស្សស្នាក់នៅហើយនេះមានកងកាត់មួយហើយមានកញ្ចក់ហើយមានអីទេកន្លែងនេះគឺទំនេរហើយមានផ្លូវដើរហើយចូលមកមានតុទទួលភ្ញៀវគឺហើយខាងជើងដៃនេះមានចង្ក្រានបាយផ្ទះបាយហើយកន្លែងផ្ទះបាយនេះមានកូនតុមួយញ៉ាំបាយហើយនេះគឺកន្លែងគេសម្រាប់ដាក់ឆុងកាហ្វេឬក៏ហើយមានទូទឹកកកហើយជាខាងក្រោយមានទូនៅខាងក្រោមដាក់បងលីហើយបែកតាមបាយតែបាយគឺជាបន្ទប់ទឹកមិនបន្ទប់ទឹកទេគឺបង្គន់នោះទ្វាររបស់គេគឺគេធ្វើរូតហើយរូតនោះគឺគេធ្វើខាងក្បាលរូតហើយខាងក្រោមដូចជាអត់មានអីទេគ្រាន់តែដាក់ក្បាលយកតែដល់គឺបានន័យថាពាក់នៅខាងលើហើយមានខាងនេះគឺខាងក្រៅភ្លើងមានដំបូលហើយមានកន្លែងហាលខោអាវចូលមកវិញហើយក្បែរខាងនេះគឺជាបន្ទប់ទទួលភ្ញៀវទទួលបន្ទប់ហើយចាក់ខាងក្រៅគឺល្អណាស់គឺមានដាក់ស្បែកហើយនៅទៅហាក់ដូចជាបើមានគុណភាពល្អណាស់ហើយនេះគឺជាបន្ទប់ទឹកក៏ប្រើពីរូបអញ្ចឹងដែរហើយវាសោហើយខាងនេះគឺជាបន្ទប់ទី1ហើយនេះជាបន្ទប់ទី2ហើយខាងកន្លោះនេះគឺផ្លូវដើរចូលទៅបន្ទប់ទី3ហើយទៅបន្ទប់ទី4មកខាងនេះវិញហើយបន្ទប់ទី5ចុងគេគៀនហើយនេះជាបន្ទប់ទី4ហើយក្នុងបន្ទប់គឺបានរចនាជាក្រែហើយដំណបែបនេះមានទូខ្ចប់ជាងហើយមានទ្វារមានតុមួយជាបែបនេះ